សូមគោរពនិងជម្រាបសួរដល់បងប្អូនទាំងអស់គ្នាថ្ងៃនេះសូមធ្វើវីដេអូមួយទៀតដែលតកតងជាមួយនឹងការថែទាំកូនទាកបាតែទៅនឹងញាស់ដល់អាយុត្រឹម 2 សប្តាហ៍បាទអ្នកកាលាខែតាមពិតវីដេអូបែបនេះខ្ញុំធ្វើច្រើនដែរហើយប៉ុន្តែគ្រាន់តែថាមានបងប្អូនដែលគាត់ទើបតែ ហើយអ្នកខ្លះទៅក៏ស្វែងរកមិនឃើញជាងឃើញការលើកឡើងការសួរអីច្រើនចំពោះការថែទាំកូនទាកប៉ាវាមិនជាពិបាកទេវាទាកប៉ាស្រួលថែទាំជាងមនឆ្ងាយណាស់នៅពេលដែលយើងមានកូនទាកប៉ាដែលទើបញាស់ហ្នឹងចឹងអាចមានជម្រើសពីរទីមួយយើងអាចយកមកថែទាំវាហ្មងទីពីរយើងអាចឲ្យមេបាបរបស់វាក្រាបបានបើនៅក្រុងនៅពេលជួបវិញប៉ុន្តែទាកប៉ាវា ជាសัตว์ដែលមិនសូវត្រូវការកម្ដៅទេដោយសារកម្ដៅខ្លួនរបស់វាគឺក្តៅល្មមហើយអញ្ចឹងវាអត់សូវចាញ់កម្ដៅអាចចាញ់ល្ងាទេអញ្ចឹងហើយជាធម្មតាបើចំពោះខ្ញុំហ្មងខ្ញុំនឹងប្រវែកវាពីមេដើម្បីឲ្យមេនឹងឆាប់រោពួងថ្មីហើយយើងប្រវែកនឹងគឺយើងយកទៅដាក់នៅក្នុងក្រុងកន្លែងណាមួយទៅហើយគ្រាន់តែគ្របវាកុំឲ្យជិតពេកកុំឲ្យហប់ពេកឲ្យវាមានបន្លោះសម្រាប់ ខ្យល់ចេញចូលល្មមតូចល្មមបើសិនជាយើងក្រងវាជិតពេកពេលហ្នឹងទីកប៉ាហ្នឹងអាចនឹងងាប់ព្រោះវាក្តៅខ្លាំងមែនទែនបងប្អូនសាក្រងវានៅនឹងដីឲ្យវាដេកនៅជុំគ្នាព្រឹកឡើងបងប្អូននឹងឃើញអាកន្លែងហ្នឹងគឺកម្ដៅវាគឺក្តៅល្ងុំក្តៅលឹងភីងុំអញ្ចឹងបើបងប្អូនក្រងវាជិតពេកវានឹងងាប់មានងាប់ហើយគុណទីកប៉ាតែក្រងជិតឈឹងអត់មាន ខ្យល់ចេញចូលគឺងាប់ហើយចំពោះមេវាក្រាបក៏មេវាមិនសូវជាក្រាបអីបើអានពេញលេងដែរគុណទីកប៉ាវាមិនសូវចូលទៅជ្រោកក្រោមស្លាប់មេហើយម្យ៉ាងទៀតគុណទីកប៉ារៀងធំធំហើយមេវាតូចមុំអញ្ចឹងឧទាហរណ៍គុណទីកប៉ាដូចខ្ញុំប្រហែលនេះគឺ16កូន16កូនក្រុងមេមួយវាអត់ក្រុងអត់អស់ទេយប់ឡើងមានតែខ្លះវាដេកនៅក្រៅទេមួយទៀតនៅពេលដែលគុណទី អានឹងតេតតូងជាមួយនឹងកម្ដៅបើណែយើងអាចក្រងវាក៏បានប៉ុន្តែកុំឲ្យវាហប់ពេកហើយឬក៏ឲ្យមេវាក្រាបក៏បានមួយទៀតតេតតូងជាមួយនឹងពេលដែលវាញាស់ចំពោះខ្ញុំហ្មងគឺឲ្យតែស្ងួតរោមល្មមអាចធ្វើថ្ងៃពីរថ្ងៃច្រឡោះក្នុងពេលមួយអាទិត្យហ្នឹងប៉ុន្តែជាធម្មតាខ្ញុំដកនៅអាយុពីរថ្ងៃឯងខ្ញុំដករោមកតុយចោលហើយគេហៅរោមប្រែងរោមប្រែងហ្នឹងក៏សំខាន់ដែរក្នុងការដក ពោះយើងអាចទុកបានហើយធ្លាប់មានអ្នកខ្លះគាត់ថាខ្ញុំថាចិត្តថាចិត្តកុហកទីគេចិញ្ចឹមមិនដែលដករោមប្រែងភុងនៅមិនឃើញទេផងតាមពិតដកមិនដករោមប្រែងក៏វាមិនជាបញ្ហាអីចោតដែរប៉ុន្តែគ្រាន់តែថាបងប្អូនអាចសាកល្បងបានគុណទីដែលបងប្អូនមានឧទាហរណ៍ថា10ក្បាលបងប្អូនអាចដករោមប្រែង 5 ក្បាលមិនដក 5 ក្បាលទេបងប្អូននឹងឃើញការលូតលាស់របស់វាខុសគ្នាទោះបីយើងឲ្យចេណេស៊ីដូចគ្នាក៏ដោយ កូនទីកប៉ាដែលមិនបានដករោមប្រែងមួយខែសឹងមិនបានស្មើនឹងកូនទីកប៉ាដែលគេអាយុមួយអាទិត្យផងកូនទីកប៉ានេះខ្ញុំឲ្យបងប្អូនឃើញនេះគឺអាយុមួយអាទិត្យអញ្ចឹងវាធំធំប៉ិនប៉ិនកដៃប៉ិនប៉ិនកភូនដៃយល់ហើយមួយទៀតការឲ្យចំណីបងប្អូនគួរតែឲ្យចំណីសម្រាប់សុតនៅក្នុងពេលកំឡុងមួយអាទិត្យមួយអាទិត្យបងប្អូនគួរតែឲ្យស៊ីចំណីសម្រាប់សុត បាច់ចាំឲ្យចំណីលាយអីទេពោះមួយអាទិត្យនឹងជាការលូតលាស់របស់វាវាលូតលាស់លឿនក៏អាស្រ័យលើមួយអាទិត្យពីអាទិត្យតំបូងនេះមួយទៀតបើបងប្អូនខ្លាចថាមេតដើមបងប្អូនអាចក្រងស៊ុំដូចខ្ញុំអញ្ចឹងទៅហើយកូនទីដែលវាត្រូវស៊ីចំណីវានឹងចូលទៅហើយមេមិនអាចតដើមស៊ីចំណីនឹងបានទេមេយើងឲ្យស៊ីចំណីធម្មតាទៅហើយកូនគឺស៊ីចំណីសម្រាប់នឹងនៅក្នុងនឹងមេអត់តដើមស៊ីទេ នឹងចំពោះចំណីយើងអាចធ្វើបែបនឹងបានដើម្បីកុំឲ្យមេមេទៅកាលណាមេមេធំធំវាទៅស៊ីចំណីអញ្ចឹងយើងនឹងអាចខាតឬក៏ចំណាយច្រើនក្នុងការឲ្យចំណីទៅកូនទាកប៉ានឹងស៊ីព្រោះមេមេវាស៊ីច្រើនអញ្ចឹងបើយើងដាក់ជុំគ្នាជាមួយនឹងទាំងមេទាំងកូននឹងឲ្យវាស៊ីជុំគ្នានឹងគឺយើងអត់មានចំណីណាឲ្យស៊ីទេអញ្ចឹងយើងចំណាយច្រើនអញ្ចឹងការធ្វើបែបនឹងគឺល្អដែរឬក៏យើងមានបើយើងក្រង
នឹងសុំឬក៏អាត្រង់សម្រាប់ដាក់កូនមន់នោះអញ្ចឹងយើងដាក់នៅក្នុងនឹងក៏ល្អដែរហើយវាស៊ីរយៈពេលមួយអាទិត្យពេញគឺយើងឲ្យស៊ីចំណីសុទ្ធនៅពេលដែលចាប់ពីអាយុមួយអាទិត្យឡើងទៅយើងអាចឲ្យស៊ីប្រហែលជា50-50បើន័យថា 50% នៃចំណីសម្រាប់លាយជាមួយពោតលាយជាមួយបន្លែអីខ្លះទៅបន្ទាប់ពីអាយុមួយអាទិត្យនឹងយើងអាចលីបែបនឹងបានហើយក្រោយមកទៀតនៅពេលដែលវាអាយុចាប់ពី2សប្តាហ៍បើនៅកន្លះខែឡើងទៅគឺយើងលីចំណីធម្មតាដូចទាដែលយើងចិញ្ចឹមធម្មតាទូទៅអានឹងគឺជាអ្វីដែលខ្ញុំធ្វើហើយមួយទៀតបងប្អូនខ្លះទៀតគាត់សួរថាតើគុណទីកប៉ាគួរតឲ្យលេងទឹកនៅអាយុប្រមាណអញ្ចឹងចំពោះខ្ញុំហ្មងគុណទីកប៉ាសម្រាប់ខែក្តៅមួយអាទិត្យអីខ្ញុំឲ្យវាលេងទឹកហើយដូចបងប្អូនឃើញនៅក្នុងនេះអញ្ចឹងគឺវាមានអាយុមួយអាទិត្យហើយអញ្ចឹងខ្ញុំឲ្យវាលេងទឹកលេងឲ្យធម្មតាហើយខ្ញុំក៏ឲ្យវាចេញស៊ីស្មៅស៊ីឲ្យធម្មជាតិដែរហើយដោយសារតែខ្ញុំចង់ឲ្យវាមានលក្ខណៈធម្មជាតិច្រើនអញ្ចឹងទៅខ្ញុំឲ្យវាស៊ីចំណីស៊ីស្មៅឲ្យធម្មតាហើយវាក៏ស៊ីចំណីសម្រាប់ធម្មតាឥឡូវមិនតាន់បានឲ្យវាស៊ីលាយទេដោយសារវានៅទឹកបានមួយអាទិត្យអញ្ចឹងចាប់ពីទឹកក្រោយនេះទៅខ្ញុំនឹងឲ្យវាស៊ីធម្មតាដូចមេដែរបើណែយើងដាក់ចំណីនៅក្នុងនឹងដែរប៉ុន្តែគាត់ថាក្រៅពីនឹងវាចេញស៊ីនៅក្រៅអីជាមួយនឹងមេបារបស់វាហើយចំពោះការលេងទឹកគុណទីកប៉ាគួរតែឲ្យវាលេងទឹកនៅពេលដែលវាអាយុមួយអាទិត្យឡើងសម្រាប់ខែក្តៅតែបើខែត្រជាក់យើងគួរតែឲ្យវាពីអាទិត្យបែអាទិត្យអីចាំឲ្យវាលេងទឹកព្រោះបើមិនអញ្ចឹងទេវាល្ងាយហើយវានឹងអាចងាប់អីជាដើមនឹងអញ្ចឹងសរុបមកវិញគឺបានន័យថាបើសិនជាយើងចិញ្ចឹមទាកប៉ានៅពេលដែលវាញាស់បើយើងចង់ឲ្យវាមេក្រាបពោមេក្រាបក៏បានឬក៏យើងដកមកក្រុងវាដោយខ្លួនឯងក៏បានព្រោះទាកប៉ាមិនសូវត្រូវការកម្ដៅទេហើយមួយទៀតបើសិនជាយើងក្រុងវាកុំក្រុងចិត្តពេកតែកាលណាចិត្តពេកវាហប់វាអាចនឹងងាប់គុណទាកប៉ាហើយគុណទាកប៉ាគួរតែដករោមប្រែងនៅពេលដែលវាស្ងួតរោមឬក៏អាយុយ៉ាងច្រើនមួយអាទិត្យអានឹងបើសិនជាយើងចិញ្ចឹមឲ្យត្រូវតាមការដែលបទពិសោធន៍របស់ខ្ញុំផ្ទាល់មកខ្ញុំដកនៅពេលដែលវាស្ងួតរោមអាយុ2-3ថ្ងៃនេះខ្ញុំដកអស់ហើយហើយមួយទៀតគឺការឲ្យចំណីក្នុងកំឡុងពេលមួយអាទិត្យគួរតែឲ្យចំណី 100% ចំណីសម្រាប់ចាប់ពីមួយអាទិត្យឡើងទៅហ្នឹងលាយឲ្យវាស៊ីប្រហែល 50% ឲ្យវាសមជាមួយនឹងចំណីលាយបន្ទាប់មកចាប់ពីកន្លះខែឡើងមកដល់2សប្តាហ៍ឡើងគឺស៊ីចំណីធម្មតាដូចទាសាច់ទូទៅដែរគឺចំណីប្រហែលជា 20% ទៅយ៉ាងច្រើនហើយក្រៅពីនោះគឺបន្លែអ្វីដែលយើងអាចមានលទ្ធភាពព្រោះឲ្យបានបន្លែហើយពោតកិនពោតអីជាដើមហ្នឹងហើយមានចោអសូឡាឲ្យចោអសូឡាស៊ីទៅតកួនឬក៏ស្មៅឯផ្សេងផ្សេងឲ្យស៊ីតាមធម្មតាទៅហើយលាយចំណីតែ 20% ទេបន្ទាប់ពីនឹងទៅដល់អាយុត្រឹមតែ2ខែកន្លះឬក៏3ខែយើងអាចលក់បានហើយទាមេអាចមានទម្ងន់ពី1គីឡូទៅ1គីឡូកន្លះឬ2គីឡូទាឈ្មោលអាចមានទម្ងន់ពី2គីឡូកន្លះទៅ3គីឡូឬ4គីឡូអាស្រ័យលើបងប្អូនលក់បើបងប្អូនលក់ក្នុងអាយុ2ខែកន្លះឬក៏3ខែទម្ងន់វាខុសគ្នាតិចតួចប៉ុណ្្នឹងចឹងវីដេអូនឹងគឺមានតែប៉ុណ្្នឹងហើយអរគុណច្រើនសម្រាប់សំណួរបងប្អូនដែលតែងតែសួរហើយខ្ញុំនឹងឆ្លើយតបនៅពេលដែលខ្ញុំទំនេរហើយក៏សូមទោសដែរបើសិនជាការឆ្លើយតបនឹងយឺតយ៉ាវឬក៏ពេលខ្លះទៅអត់បានឃើញសំណួរអាចនឹងអត់បានឆ្លើយអីចឹងទៅហើយតើតោនឹងបច្ចេកទេសមួយចំនួនបើខ្ញុំមិនដឹងខ្ញុំនឹងប្រាប់ថាមិនដឹងបើខ្ញុំដឹងខ្ញុំនឹងចែករំលែកអរគុណច្រើនជួបគ្នានៅវីដេអូក្រោយជម្រាបលាបងប្អូនទាំងអស់គ្នា